3ពីអូននៅច្បាប់ពីរាប់កូនមីអេអូខ្លាំងវា អាយ៉ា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  ទៅខទៅខ មកមកមកនេះបាត់បាត់បាត់ អឺ បាត់អាយ៉ាឡាអាយ៉ា ឃើញក្បាលវីដេអូមកបងប្អូនឃើញណាដឹងខ្ញុំឈ្នះឲ្យចាញ់អាចទីទុកដឹងហើយចាថ្ងៃនេះមកសង្ក្រាននៅកោះនរាមកជួយ fan គ្រប់ត្រូលពូម៉ាក់ចាពូម៉ាក់ខ្ញុំប្រុសហ្នឹងគាត់ច្រៀងនៅសង្កម្មវិធីសង្ក្រានហ្នឹងបងប្អូនអញ្ចឹងក្នុងនាមមិត្តភក្តិយើងក៏មកជួយមើលមកជួយអីចឹងណាចាហើយមិត្តភក្តិខ្ញុំនេះគាត់មិនសូវដែរទេបងប្អូនឃើញណានេះចាដាក់ដាក់រំកដាផ្លូវចឹងឯងអូយនិយាយលេងឯងបងប្អូនអើយចាសង្ក្រានកោះនរាយប់មិញសប្បាយខ្លាំងមែនតើបងប្អូនអើយសប្បាយសប្បាយក៏ហត់ក៏ហត់អត់ដែរហាត់ប្រាណដល់ពេលទៅលូតបាវបងប្អូនអើយអូយចង់តែខ្យល់ចាហើយឥឡូវមុនពេលលោតហ្នឹងឥឡូវយើងមកញ៉ាំអីយកកម្លាំងដើម្បីប្រយុទ្ធណាបងប្អូនហើយពួកម៉ាក់ខ្ញុំនេះដើរតថ្លៃគេអូយលក់មុខសាហាវហ្មងដើរតគ្រប់តូបហ្មងបងប្អូនមើលលេងគេលក់10000តគេ5000តគេ7 8000អូយចាហើយនេះខ្ញុំក៏កំងមឹកឲ្យបុកកំហុងញ៉ាំសិនដើម្បីត្រៀមចេញប្រយុទ្ធចានិយាយទៅខានមកយូរហើយបងប្អូនណាបានទៅលេងសង្ក្រានកោះនរាកាលពីយប់មិញខ្លះក៏មិនប្រាប់អ្នកមួយផងចាចានេះណាចាឥឡូវកំពុងតែដើរទិញអីញ៉ាំហើយឥឡូវដល់វគ្គប្រកួតហើយបងប្អូនអើយចាខ្ញុំត្រៀមណាហើយអ្វីដែលហួសចិត្តណាចាយើងយើងខ្ចងឲ្យទៅប្រកួតជាមួយគេអង្កែបបងប្អូនអើយទៅប្រកួតអីឈ្នះគេលោកអើយចាគ្រាន់តែថាគេរាប់1 2 3ចាប់ផ្ដើមខ្ញុំងាកខ្វាច់មកគេដល់មុខអស់លីងឯងនេះនឹងត្រង់កើមកើមដល់ឡើយទេចាឲ្យមើលឲ្យឯងទឿផងទូចផងទៅរត់អីឈ្នះគេមើលមើលគាត់ថាបើក1 2 3ហ្នឹងដល់មុខអស់លីងពួកគាត់នៅតែខ្ញុំពីរអ្នកគ្នាខ្ញុំនេះនឹងកើមកើមដូចខ្ចងអញ្ចឹងណាអូយហើយដួលច្បាប់ទៀតអូយថានិយាយមែនណាបងប្អូនអើយថាសប្បាយមែនតើហើយលើកទី1ដែលខ្ញុំមកលោតបាវហើយធ្លាប់តែឃើញគេលោតស្មានថាស្រួលមិនមែនស្រួលណាលោកហត់ចង់ងាប់ហើយលោតលោតអឺមស្រួលហ្នឹងពាន់ជើងផ្កាប់មុខទៀតអើយចាហើយចប់ពីហ្នឹងមកក៏វាយក្អមហើយខ្ញុំនេះអត់បានចូលវាយគេទេហេតុផលចាដោយសារតែទឿពេកវាយអត់ដល់នឹងឯងចាអញ្ចឹងទៅបានធ្វើមកថតបងប្អូនគាត់លេងឯណាចាអញ្ចឹងកុំភ្លេចចូលរួមលេងល្បែងវិជាប្រិយខ្មែរយើងដើម្បីឲ្យក្មេងៗជំនាន់ក្រោយគាត់បានស្គាល់បានចាំកុំឲ្យខ្លាចគាត់ភ្លេចគាត់អីចឹងណាបងប្អូនទាំងអស់គ្នាចាហើយឥឡូវដល់វេនពូម៉ាក់ខ្ញុំឡើងច្រៀងស្រាប់តែមាន fan តែមួយអគុតបងប្អូនហើយចាមុខឆាកនេះឈររំមានតែអាវក្រហមមានអូនអាវក្រហមនឹងឯងចាវេនពូម៉ាក់ខ្លោចចិត្តតែម្ដង ហើយចូលឆ្នាំខ្មែរឆ្នាំនេះបងប្អូនអញ្ជើញទៅលេងខេត្តណាខ្លះខមមិនប្រាប់ម្នាក់មួយមើលសម្រាប់ខ្ញុំមកដល់អត់ទាន់ដឹងថាត្រូវទៅណាឯងបងប្អូនអត់ដឹងថាត្រូវនៅភ្នំពេញនេះឬក៏ទៅលេងខេត្តខ្លួនឯងនៅស្រុកកំណើតកពតហ្នឹងឯងអញ្ចឹងបងបងណាទៅកពតចាំខមមិនប្រាប់ផងណាយើងចាំជួបគ្នាចាហើយឥឡូវចេញពីហ្នឹងក៏មកកន្លែងសួនកុមារចាជូនអេលីមកជិះឡានលេងចាបងប្អូនក្មេងៗគ្មានអីក្រៅពីចូលចិត្តអញ្ចឹងអញ្ចឹងទេចាហើយដល់មកហ្នឹងឃើញវិញហ៊ីពូមកគូចាអូយមានការខ្មាស់គាត់ជាខ្លាំងចាគាត់ពីអ្នកប្តីប្រពន្ធគាត់ជិះឡានមកគ្នាមួយក្មេងៗអូយឡើងស្វីតចាហើយនេះពួកម៉ាក់ខ្ញុំបងប្អូនហើយអូយមានការលក់មុខខ្ញុំជាខ្លាំង ណាមិញគេថាមកអាំង10000ផ្សាយថាមិញមិញ សុំ discount 50% 5000មកបាទ មកមកចេះខ្មាស់គេទេអី ណាខ្មាស់ មកចេះខ្មាស់គេ អើមនុស្សអត់លុយទិញមកអាទេនៅអាឡៃ